被逼當傀儡，誰是弱者想作對？誰在夜深的角落裏可忘記恐懼？誰現實中不氣餒？誰人夢想卻已粉碎？誰在預先精心佈局裏，不知道謊言已被愛默許？是非的演變過程，故事發掘下去，可有一個理由作罪？是放下是躊躇，有沒有真理絕對？可能一世奮力去追。無休止爭鬥旅程，往事逐漸逝去，可會感到流年似水？一雙眼遠離焦距，一個鏡頭在這背後總會帶眼淚，而真相要問誰？លោកជើងយល់ថាខ្ញុំមិនស័ក្តិសមនឹងនៅអ៊ីមីនស៊ីននេះអាចប្រាប់ខ្ញុំតាមត្រង់បានខ្ញុំតែគិតថាស៊ឺធូគឺជាមនុស្សឆ្លាតម្នាក់ខ្ញុំនឹងឲ្យកណ្ដាស់លាឈប់ទៅលោកបើលោកមិនដាច់ចិត្តពីគ្រួសារមិនចង់ទៅសាប៉ាក់ខ្ញុំក៏គ្មានមធ្យោបាយដែរលោកអាចឈប់នៅពេលនេះបានខ្ញុំមិនត្រូវការឲ្យលោកសងសំណងទេអរគុណចវាយបើ DNA បញ្ជាក់ច្បាស់ថាស៊ឺធូសុននិងចឹងលីស៊ីងជាបងប្អូនបង្កើតមែនអញ្ចឹងមានន័យថាចឹងលីស៊ីងជាអ្នកលួចតារាអូរ៉ូរ៉ាហេតុអីមិនឲ្យពួកគេទាំងពីរចេញទៅតែម្ដងទៅបំបែកពួកគេទាំងពីរគឺគ្រប់គ្រាន់ហើយស៊ឺធូពីមុនគឺជាប៉ូលីសប្រកាន់ភាពត្រឹមត្រូវទុកគេនៅមិនល្អចំពោះយើងទេចឹងលីស៊ីងវិញខុសគ្នាជាចៅមួយថ្ងៃគឺចៅមួយជីវិតបើទាំងអស់គ្នារកស៊ីដូចគ្នាហេតុអីពួកយើងមិនអាចពិភាក្សាគ្នាបាននេះហៅថាព្រមលិខិតឬអត់ទេអាហ្វីអាឡាត់នោះធ្វើឲ្យបងទៅមិនបានលទ្ធផលបងនៅតែមិនអាចនៅការពិតនៅបានឬអត់ចំពោះបងគ្មានបញ្ហាទេបងគ្រាន់តែបារម្ភពីឯងមិនបាច់បារម្ភពីខ្ញុំទេខ្ញុំចេះការពារខ្លួនហាន់ឈិនជួយធ្វើការឲ្យជាងហួយហៃពួកគេសង្ស័យបងក៏មានន័យថាប្រហែលជាដឹងពីទំនាក់ទំនងពួកយើងឈប់លេងភ្លើងទៀតទៅពេលនេះកន្លែងដែលឯងនៅនោះគឺគ្រោះថ្នាក់ណាស់គ្រោះថ្នាក់បាននិយាយចំពោះខ្ញុំគឺស្គាល់ច្បាស់ណាស់ខ្ញុំអាចដោះស្រាយបញ្ហាខ្លួនឯងបានខ្ញុំអាចរួមមកដល់ពេលនេះបានក្រៅពីសំណាងល្អគឺវាសនាខ្ញុំរឹងបងប្រុសបានហើយបញ្ឈប់ទៅពេលនេះឯងមានគ្រួសារហើយកុំឲ្យកំហឹងដឹកមុខឯងទៀតអីមានតែធ្វើឲ្យឯងពិបាកទេកុំនិយាយដូចស្គាល់ខ្ញុំច្បាស់ពិភពបងហើយនឹងពិភពខ្ញុំមកដូចគ្នាទេចាប់ពីថ្ងៃនេះតទៅបងជប់ខ្វល់រឿងខ្ញុំទៀតបងចេញពីអ៊ីមីងសៀនមិនបញ្ជាក់ថាបងមិនរវល់ទេឡោចាំមើលវគ្គបន្តទៀតចុះអ្នកណាជាអ្នកឈ្នះទៅអូមកវិញហើយអូកាន់របស់អីច្រើនម្លេះបងប្រុសយ៉ាងម៉េចមិនអាចសើស្រង់បានមែនទេមានរឿងអីមែនហើយខំមកពីខ្ញុំសុំទោសធ្វើឲ្យបងត្រូវគេបញ្ឈប់មិនបានជាឯងត្រូវគេបញ្ឈប់នេះកូនពៅឯងបានធ្វើរឿងអីទើបធ្វើឲ្យបងប្រុសឯងបាត់បង់ការងារការពិតពីមុនខ្ញុំមានរឿងមិនសប្បាយចិត្តបានធ្វើខុសគឺប៉ះពាល់ដល់កេរ្តិ៍ឈ្មោះរបស់អ៊ីមីងស៊ីនបងប្រុសបានជួយពាំងរឿងនេះជំនួសខ្ញុំណាខ្ញុំស្មានថាលោកជាងគិតដល់បងប្រុសមានគុណសម្បត្តិចំពោះក្រុមហ៊ុនលោកជាងជាមនុស្សដែលនិយាយពីគោលការណ៍មិនអីទេផ្ទុយទៅវិញខ្ញុំក៏រៀងធុញថប់
ចង់បដូរបរិយាកាស ការពិតអញ្ចឹងសោះបងប្រុសជួយប្អូនប្រុសជារឿងដែលគួរធ្វើឯងកុំទុកក្នុងចិត្តទៀតអី ត្រូវហើយអាស៊ុនមានការសិក្សាល្អបទពិសោធន៍ក៏ច្រើនចង់រកការងារមួយទៀតក៏មិនពិបាកឯងកុំទុកក្នុងចិត្តអី បងមិនបន្ទុកខ្ញុំទេ មិននឹងអាចទៅការពិតមិញនេះឯងមិនបាច់សម្ដែងរឿងបែបនឹងទេបងមិនប្រាប់ពួកគាត់ឡើយ ខ្ញុំគ្រាន់តែចង់ជួយបងរកមូលហេតុឲ្យមួយប៉ុណ្ណោះពួកគាត់មិនចាំបាច់បារម្ភពីបងហើយមានអារម្មណ៍ថាបងអាចារ្យត្រូវទេ គ្រួសារពួកយើងបានជុំគ្នាវិញមិនងាយស្រួលទេប៉ាម៉ាក់ស្រឡាញ់អញណាស់ហេតុអីអញត្រូវគិតរឿងកាលពីមុនទៀត ស្រឡាញ់បងច្រើនជាង អញកុំគិតបែបនេះបានអត់ នេះជាការពិតណាបើបងនឹងខ្ញុំធ្លាក់ចូលទឹកបងទីទៅថាគាត់ជួយអ្នកណាពួកបងនៅជាមួយគ្នាច្រើនឆ្នាំខ្ញុំវិញរស់នៅជាមួយគ្នាតែប្រហែលថ្ងៃទេ ប៉ាម៉ាក់នឹករលឹកអញជាង30ឆ្នាំ ពួកគាត់ទុកខ្ញុំស្លាប់តាំងពីយូរមកហើយបានហើយសរុបទៅថ្ងៃក្រោយក្នុងផ្ទះនេះពួកយើងនៅតែជាគ្រួសារតែមួយនៅខាងក្រៅបងគឺបងខ្ញុំគឺខ្ញុំ អញកុហកប៉ាម៉ាក់បានតែតាចាស់កលិចកលុចជាងហួយហាយនោះមិនស្រួលទប់ទល់ទេអញឈប់រឿងរស់ទៅ ខ្ញុំក៏មិនស្រួលដែរ គួយទៅយើងមិនចង់ផឹកស្រាមួយកែវទី មិនបាច់ទេលោកចាងខ្ញុំធ្វើការមិនផឹកស្រាទេ ខ្ញុំស្ញប់ស្ញែងបំផុតគឺមនុស្សដូចពួកឯងនឹងហើយឯងនឹងស៊ឺធូស៊ុនដូចគ្នាខ្លាំងណាស់ បើលោកស្គាល់ខ្ញុំជួបបន្តិចនឹងដឹងថាខ្ញុំនឹងសិទ្ធិធូរមកដូចគ្នាឡើយ សង្ឃឹមថាឯងស្មោះត្រង់នឹងខ្ញុំ 100% ចុះ ទុកចិត្តចុះលោកចាងមិនធ្វើឲ្យលោកអស់សង្ឃឹមទេ នៃខ្ញុំទាំងពីរធ្វើត្បិតតែមើលមិនឃើញតែខ្ញុំដឹងថាឯងគឺជាមនុស្សពូកែបានជាខ្ញុំនាំឯងចូលមកគឺសង្ឃឹមថាឯងយល់ថាខ្ញុំមើលមនុស្សជាសំខាន់ អរគុណលោកចាង ខ្ញុំចង់ដំឡើងឲ្យឯងធ្វើជាអ្នកគ្រប់គ្រងសន្តិសុខ តែខ្ញុំធ្វើនៅអ៊ីមីងស៊ីនមិនបានយូរប្រហែលទេ អ្នកពូកែបានប្រាប់បំណាច់ឆ្នាំច្រើន អរគុណលោកចាងដែលបានផ្ដល់ឱកាសមួយនេះ លេខារបស់លោកហ៊ូប្រាប់ថាឆ្នាំនេះត្រូវបដូរកន្លែងគឺកន្លែងនៅខាងមុខនឹងហើយ រាល់ឆ្នាំសិតតែកន្លែងដដែលហេតុអីលើកនេះបដូរមកទីនេះវិញ លេខាគាត់មិនបានបកស្រាយប្រាប់ខ្ញុំទេប្អូនទី2ខាតជួបគ្នាយូរហើយ បងធំរៀងរាល់ឆ្នាំពេលប្រហែលគ្នាបងមកហុងកុងនឹកខ្ញុំញ៉ាំបាយរលឹកឆ្នាំនេះចាំឡើងយូរមិនឃើញសោះខ្ញុំស្មានថាបងស្លាប់បាត់ហើយ អស់សំណោចមែនខ្ញុំបារម្ភពីឯងទើបត្រូវហ៎ភ្នែកឯងមើលមិនឃើញខ្ញុំគិតថាចង់រកអ្នកបម្រើមកគ្រាឯងទៀតផងតែមើលទៅឯងដើរគឺដូចជាមនុស្សធម្មតាអញ្ចឹងហ៎ត្រូវហើយឯងមានអារម្មណ៍យ៉ាងម៉េចដែរឯងមានចាំក្លិនផ្ទះមួយនេះបានដែរទេ ខ្ញុំមិននឹងអាចភ្លេចទេ30ឆ្នាំមុនពួកយើងនឹងប្អូនទី3បងប្អូនយើងទាំង3នាក់ចូលមកទីនេះជាមួយគ្នាចង់លួចគំនូមកផ្ទាំងរបស់លក់លីស៊ឺស្មានមិនដល់ត្រូវគេដឹងលួចគំនូក៏មិនបានប្អូនទី3ក៏ត្រូវប៉ូលីសចាប់ ការនោះពួកយើងនិយាយជាមួយគេហើយឲ្យតែគេមិនចង្អុលមុខពួកយើងចាំដល់ពេលគេចេញមកពួកយើងម្នាក់នឹងឲ្យគេ 5000 ម៉ឺនអ្នកណាទៅស្មានដល់ភ្លេចខ្លួនមកផ្លែតឯងឲ្យមនុស្សទៅវាយគេរហូតដល់ឈួតរហូតដល់គេបាត់ការចងចាំ បងបាច់សម្ដែងនៅមុខខ្ញុំទេខ្ញុំមិនធ្វើក៏បងឲ្យមនុស្សតែធ្វើដដែលនឹង ទាំងនេះសុទ្ធតែជារឿងដែលកន្លងផុតទៅហើយការនោះពួកយើងនៅក្មេងកាចមិនខ្លាចស្លាប់ប៉ុន្តែប្រហែលឆ្នាំកន្លងផុតទៅឯងនៅតែរកស៊ីរបស់ចាស់ដដែលនៅធ្វើជាចោរប្លន់ដដែលឯងរៀនតាមយើងទៅណែលេងភៀកហ៊ុនទិញភៀកហ៊ុនហើយរកស៊ីបោះដុំស្រីសម័យនេះចង់ស្គមចង់ស្អាតរឿងគ្រឿងសម្អាងលុយរបស់មនុស្សស្រីសបាយរកខ្លាំងណាស់ណែបើសិនជាឯងនៅធ្វើចោលទៀតពិតជាហត់នឿយពេកហើយ មនុស្សគ្រប់រូបមានវិធីសាស្ត្រខុសគ្នា ការនោះខ្ញុំធ្វើជាចោរពេលនេះខ្ញុំធ្វើជាម្ចាស់ផ្ទះមួយនេះឲ្យឯងស្ដាប់បានដែរទេ ផ្ទះឯករាជ្យមួយខ្នងមួយកោតពីរកោតតិចតួចទេ យើងមិនត្រឹមតែទិញផ្ទះមួយខ្នងនេះទេសូម្បីតែរូបគំនូរបុរាណនៅក្នុងផ្ទះមួយនេះក៏យើងទិញយកទាំងអស់ដែរមកពួកយើងចូលទៅក្នុងបន្ទប់សម្ងាត់មើលទៅមក អ
នឹកឃើញដល់ឆ្នាំនោះពួកយើងក្រៅពីចង់បានលុយហើយនៅចង់ឃើញរូបគំនូរស្លាប់រស់ដ៏អស្ចារ្យមកផ្ទាំងនេះដោយផ្ទាល់ភ្នែកថែមទៀតផងកាលនោះពួកយើងនៅក្មេងក្អេកក្អាងណាស់មិនខ្លាចគ្រោះថ្នាក់មិនខ្លាចស្លាប់រកគ្រប់ល្បិចកលលួចរូបគំនូរនិងត្បូងពេជ្រមានតម្លៃនៅទូទាំងពិភពលោកឆ្នាំនោះឯងលួចមិនបានរូបគំនូរល្បីឈ្មោះពេលនេះវាបានព្យួរនៅចំពោះមុខឯងហើយអូនទី2តែឯងមើលលែងឃើញទៀតហើយលើលោកនេះរបស់ខ្លែងមានច្រើនណាស់យើងដឹងថាឯងជាអ្នកជំនាញនៅក្នុងរឿងនឹងសំអាងលើអារម្មណ៍និងបទពិសោធន៍ឯងគ្រាន់តែស្ទាបឯងនឹងដឹងថាគំនូរមកផ្ទាំងនេះពិតឬខ្លាយហើយមកស្ទាបបន្តិចពិតជាគំនូរស្លាប់រស់របស់ឡក់លីស៊ឺមែនបងពិតជាយករូបគំនូរនេះបានមែនអូនទី2យើងដឹងថាពេលនេះឯងនៅតាមរកគំនូរមកផ្ទាំងនេះយើងក៏ដឹងថាឯងមានលុយទិញដែរតែឯងដឹងទេពេលនេះអ្នកមានលុយគឺបែងចែកលំដាប់ឋានៈឯងនៅទើសត្រង់ឯងនៅធ្វើជាចោរតែយើងមិនដូចគ្នាទេយើងបានចូលក្នុងសង្គមគេហើយយើងតាក់ទងមនុស្សសំខាន់ដែលមានឋានៈខុសពីឯងទាំងស្រុងណែអរគុណហើយតកែធ្វើស្អីហ្នឹងចំនួនត្រឹមត្រូវលោកប្រធានប៉ាកំពុងធ្វើអីហ្នឹងអូលក់ទ្រព្យសម្បត្តិឯងបានឃើញហើយតើមិនក៏នៅសឹកលក់ទ្រព្យសម្បត្តិក្នុងផ្ទះអញ្ចឹងមានរឿងកាលឡើងហើយប៉ាសម្រាប់ចិត្តរួចហើយទៅបើកទីស្នាក់ការស៊ើបអង្កេតនៅហ្វីលីពីនព្រោះមុខរបរនេះនៅទីនោះមិនសូវសម្បូរទេទៅដល់ខាងនោះមានឱកាសរីកចម្រើនច្រើនលោកប្រធានប៉ាក្តារខ្លួនមែនទេចុះហ្វូគុយវិញប៉ានាំហ្វូគុយទៅដែរទេហ្វូគុយប៉ាបានសងលុយគេរួចហើយប៉ាឲ្យគេទៅចិនវិញថ្ងៃក្រោយមិនឲ្យឯងទៅរកគេទៀតទេអញ្ចឹងចុះស្នាក់ការស៊ើបអង្កេតញ៉ាឈាម30ឆ្នាំណាហើយបញ្ចប់វាហើយថ្លៃជួលក៏ឲ្យវិញដែរប៉ាហោះទៅយប់នេះហើយនៅត្រង់នេះមានវលី2ទៀតមួយនេះជារបស់ឯងហើយមួយនេះជារបស់ប៉ាយប់នេះឯងស្នាក់នៅជាមួយនឹងអាហ្វាបណ្ដោះអាសន្នសិនទៅទេខ្ញុំមិនទៅនៅជាមួយនឹងអាហ្វាទេកុំអីខ្ញុំតែងសម្បត្តិយន្តហោះទៅហ្វីលីពីនជាមួយប៉ាដែរប៉ាអន់ថយហើយប៉ាធ្វើអីមិនកើតទើបប៉ាទៅហ្វីលីពីនឯងតាមប៉ាទៅគ្មានបានការទេឯងនៅទីនឹងហើយជប់នេះខ្ញុំអាចទៅផ្ទះអញបានទេអលូម៉ាចិត្តញ៉ាំបាយហើយប្រពើក៏មកផ្ទះវិញដែរចាំឯងម្នាក់ប៉ុណ្ណោះខ្ញុំញ៉ាំបាយរួចហើយយំតិចទៅផ្ទះវិញមួយរយៈនេះមិនក៏ឯងចេះតែមិនមកផ្ទះញ៉ាំបាយការងារខ្ញុំរវល់ឈប់និយាយហើយប៉ុណ្ណឹងចុះអាចេនកាន់អីវ៉ាន់ឲ្យច្រើនម្លេះទៅណាយប់នេះខ្ញុំទៅដេកកន្លែងអាហ្វាមិនអីទេមិនអីទេនាងមិនស្រួលខ្លួនណាអត់ទេគ្រាន់តែតើអើប៉ុណ្ណោះខ្ញុំតែងតែតើអើមិនអីទេខ្ញុំតែសិនហើយទឹកមុខនាងអាក្រក់ណាស់មិនអីមែនណាមិនអីពិតមែនតែសិនហើយអាចេនចាំផងឈប់សិនណែឈប់សិនចាំខ្ញុំផងសុំវចាំខ្ញុំផងបើកទ្វារទៅឲ្យខ្ញុំឡើងផងបើកទ្វារឲ្យខ្ញុំឡើងផងខ្ញុំសុំវមានកាយនេះជាមិត្តខ្ញុំឈ្មោះអ៊ូចេនីខ្ញុំសុំវឲ្យខ្ញុំឡើងទៅអាចេននាងអីទេទៅអង្គុយទៅអូលើទូរស័ព្ទទៅយ៉ាងម៉េចហ្នឹងពូច
ចជើផ្ញើសារមកវិញហើយធ្វើរីរងមិនឃើញទៀតពេលមានរឿងប្រុសៗមកដឹងបាត់តាណាអស់ទេ លោកគ្រូប៉ែននាងយ៉ាងម៉េចហើយ ពួកលោកទុកចិត្តចុះស្ថានភាពអ្នកជំងឺនឹងនៅហើយអាចវះកាត់បានជោគជ័យ ធម្មតាសុខភាពនាងល្អខ្លាំងណាស់គ្រាន់តែត្អើកប៉ុណ្ណោះមិនបានជាធ្ងន់ធ្ងរដល់ថ្នាក់នេះ អ្នកជំងឺកើតជំងឺស្ទះសាច់ដុំបេះដូងដូច្នេះទើបតែអើកមិនឈប់សំណាងឲ្យដែលសង្គ្រោះបានទាន់ពេលពួកខ្ញុំបានយកទៅយោសកចូលក្នុងខ្លួនអ្នកជំងឺហើយសរសៃឈាមឲ្យឈាមហូរចេញមកអស់ជាតិថ្នាំស្ពឹកនឹងដឹងខ្លួនវិញប៉ុន្តែត្រូវនៅមន្ទីរពេទ្យតាមដានមួយរយៈសិន នៅល្អជាមិនក៏មានជំងឺនេះ នេះប្រហែលជាពាក់ព័ន្ធទៅនឹងដំណរពូជ អាចរើឡើងវិញទេអាចលក់វិញទេ ស្ថានភាពរបស់អ្នកជំងឺទុកថាមិនធ្ងន់ធ្ងរអ្វីទេម្យ៉ាងនៅក្មេងឲ្យតែរក្សាទម្លាប់ការរស់នៅឲ្យបានល្អធ្វើការពិនិត្យឲ្យទៀងពេលគឺគ្មានបញ្ហាអ្វីឡើយពួកលោកកុំបារម្ភពេកតែទៀតរុញអ្នកជំងឺទៅបន្ទប់ពួកលោកអាចចូលទៅមើលបាន អរគុណ អរគុណ មិនចាំបាច់គួរសមទេ ខ្ញុំលឺអ្នកនៅលើឡានសង្គ្រោះប្រាប់ថាលោកក្លាហានណាស់ដេញតាមឡានសង្គ្រោះរហូតហើយបង្ខំឡើងឡានទៀនលោកកុំចេះតែស្ងាត់មិនឆ្លើយអីការពិតលោកខ្វល់ពីអាចេនណាមានចិត្តលើនាងច្បាស់ណាស់ហេតុអីក៏នាងសារភាពប្រាប់លោកបដិសេធទៅវិញ នេះជារឿងរបស់ខ្ញុំមិនបាច់បកស្រាយប្រាប់នាងទេគេអស់អីហើយខ្ញុំទៅវិញ អីលោកមិនឡើងទៅមើលនាងទេហ៎ស្រឡាញ់គេច្បាស់ណាស់ហេតុអីក៏ត្រូវរត់គេងលោកនៅជាប្រុសទេ លេខទូរស័ព្ទដែលលោកអ្នកកំពុងហៅមិនអាចតាក់ទងបានទេសូមចុចផ្ញើសារជាសំឡេង ធារីតើលោកនៅឯណាលោកដឹងទេថាខ្ញុំបារម្ភពីលោកខ្លាំងណាស់លោកឆាប់បង្ហាញខ្លួនទៅ ពេលនេះខ្ញុំបង្ហាញខ្លួនហើយតើសុំទោសផងម្សិលមិញខ្ញុំទៅផឹកស្រាក្នុងបារភ្លេចទូរស័ព្ទនៅក្នុងបារព្រឹកមិញទើបយកមកវិញគ្រាន់តែឮសំឡេងផ្ញើសារក៏ឆាប់មកផ្លែតអាចេនគេមិនអីទេមានរឿងអី នាងមិនអីទេម្សិលមិញខ្ញុំពិតជាខ្លាចនាងមានរឿងខ្លាំងណាស់ខ្ញុំក៏ខ្លាចលោកមានរឿងដែរ ល្ងងមែនក្បាលខ្ញុំឆ្អឹងរឹងណាស់វាយមិនស្លាប់ទេមិននឹងអាចមានរឿងបានទេហើយខ្ញុំសន្យារួចហើយថាខ្ញុំនឹងមើលថែនាងអស់មួយជីវិត លោកអ្នកនិយាយទេណាកាលពីមុនដែលគេនិយាយឆាកជីវិតមិនធម្មតាថែរក្សាមនុស្សចំពោះមុខខ្ញុំតែងតែគិតថាចាស់កម្រិលខ្លាំងណាស់តែវាជាការពិត អាចេនជាមនុស្សល្អទេវតាតាមជួយនាងមិនចាំបាច់បារម្ភទេចាំណាត់ថ្ងៃនេះបានទេ វិវហើយខ្ញុំភ្លេចបាត់ទៅហើយម្សិលមិញខ្ញុំនៅពេទ្យពេញមួយយប់អត់បានដូរខោអាវទេថ្ងៃនេះជាលើកទី1ជួបលោកជីលោកស្លៀកពាក់បែបនេះគាត់ប្រកាសជាមិនពេញចិត្តខ្ញុំទេ អត់ទេគាត់ប្រកាសជាស្រឡាញ់នាងខ្លាំងជឿខ្ញុំទៅ ហើយយ៉ាអាហ្វាពិតជាស្អាតហើយឆ្លាតទៀតមកផ្ទះយាយលើកទី1ក៏ជួយធ្វើម្ហូបយាយហើយសំបីបន្លែក៏យាយមិនបាច់បេះដែរ គួរតែបែបនឹងឯងពួកខ្ញុំមករំខានយាយឬមួយត្រូវឲ្យយាយមកបម្រើពួកខ្ញុំទី ហើយយ៉ាឯងចេះតែញ៉ាំអាល្អិតសំអុយធម្មតាមិនជួយយាយក៏ហីចោះមិត្តស្រីក៏ឯងមិនជួយដែរហើយឯងគិតស្អី ជួយ នឹង អ្នកណាក៏ជួយដែរជួយញ៉ាំម្ហូបនាងអស់បានហើយនៅ អេប្រើចង្កេះក៏ក្រិចខ្លាំងណាស់ នាងនឿយហត់ហើយញ៉ាំបាយទៅ យាយមិនញ៉ាំបង្គាទៅបង្គាថ្មីល្អណាស់ ឆ្លាត អូយាយមីមានបង្គាញ៉ាំអញ្ចឹងខ្ញុំញ៉ាំអីវិញទៅ ចាប់ឲ្យលោកចា យាយមានរបស់ឲ្យពួកឯង ញ៉ាំបាយសិនទៅស្អីគេហ្នឹង ណែមិនបានយាយឲ្យរូបថតបែបហ្នឹងមកពួកខ្ញុំ យាយគ្មានពេលច្រើនទេយាយសង្ឃឹមថាពួកឯងចាំយាយនឹកដល់យាយ ប្រកាសជានឹកដល់យាយហើយនៅមានទៀតញ៉ាំបាយសិនទៅចាំយាយ ហើយមនុស្សចាស់ពិតជាអត់បានការមែនគឺម្សិលមួយថ្ងៃឆ្អឹងខ្នងរបស់យាយឈឺខ្លាំងរហូតដល់ឈរអត់នឹងទេណា កើតអីដែរទេ ក៏ទៅពិនិត្យមើលយាយមិនដឹងថាយាយមានឆ្អឹងបែកច្រើនដល់ថ្នាក់នឹងទេ ម្សិលមិញហើយមិនបានខ្ញុំមិនដឹង ហើយយ៉ា
ឯងមួយថ្ងៃមិននៅផ្ទះប្រកាសជាមិនដឹងហើយមួយរយៈមុនណាអ៊ំឈិនដែលនៅក្បែរខាងក៏មានឆ្អឹងបែកដែរងូតទឹកបានពាក់កណ្ដាលក៏ដួលប៉ះក្បាលខាងក្រោយប៊ីសទៅអស់ជីវិតទៅហើយយាយបារម្ភថាបន្ទាប់មកទៀតដល់វេនយាយមិនអាចទេមិននឹងអាចដល់វេនយាយទៅយាយនៅក្មេងខ្លាំងណាស់យាយកើតឆ្នាំចិត្តជាងតើយាយមិនខ្លាចស្លាប់ទេតែយាយមិនចង់នាំការស្ដាយក្រោយចូលក្នុងមឈូសយាយបារម្ភថាថ្ងៃទី2ក្រោកលែងរួចគ្មានអ្នកមើលថែអាល្អិតសំអុយឯងនេះគ្មានអ្នកណាជួយបោកខោអាវក្នុងឲ្យគេហើយក៏គ្មានអ្នកណាដាំបាយឲ្យគេញ៉ាំអាហ្វានាងសន្យាជាមួយខ្ញុំបានទេជួយមើលថែគេយកចិត្តទុកដាក់គេបានទេលោកយាយកុំនិយាយផ្ដេសផ្ដាស់បានទេយាយទុកចិត្តចាស់ខ្ញុំនឹងជួយមើលថែគេយកចិត្តទុកដាក់គេជំនួសយាយអញ្ចឹងនាងព្រមរៀបការជាមួយគេហើយរៀបការជាមួយគេស្អីយាយនិយាយស្អីខ្ញុំព្រមរៀបការតែក៏ត្រូវឲ្យគេព្រមដណ្ដឹងដែរហើយយ៉ាស្ដាប់ឮហើយនៅអាល្អិតនៅមិនឆាប់យល់ព្រមទៀតយាយកុំមកខំគេបែបហ្នឹងអីបានទេគេទើបតែមកលើកទី1យាយបានយករូបថតបណ្ដាំនិងរូបថត X-ray ឆ្អឹងមកទៀតបែបហ្នឹងគេមិននឹងអាចបដិសេធបានទេគ្មានអ្នកបង្ខំខ្ញុំទេខ្ញុំព្រមចេញពីចិនលោកចាំមិនបានទេមែនទេត្រូវថែរក្សាមនុស្សនៅចំពោះមុខហើយយ៉ាល្អណាស់សំនឹងផឹកមកពេងហើយញ៉ាំបាយទៅអង្គុយចុះមកយាយប្រាប់ខ្ញុំតាមត្រង់មករូបថត X-ray ពិតឬខ្លាំងខ្លាយទេយាយខ្ចីពីអ៊ំឈិនដែលនៅជិតខាងហើយយ៉ាបើយាយមិនបំភ្លើសបែបនេះយាយមិននឹងអាចលួងមិត្តស្រីឯងបានយាយមីឯងនេះលើកនេះធ្វើមេនដៅបានហើយលើកក្រោយលេងល្ខោនអាចប្រាប់ខ្ញុំមុនមួយម៉ាត់បានទេគេជាកូនស្រីអ្នកមានខ្ញុំគ្រាន់តែជាចៅម្នាក់ដណ្ដឹងគេយ៉ាងម៉េចដូច្នេះហើយឯងដើម្បីនាងគួរតែឈ្មោះទៅមុខបន្តិចណាអាយ៉ាអាឡុងមានលុយឬអត់មិនសំខាន់ទេសំខាន់បំផុតយាយមើលដឹងថានាងមានចិត្តពិតចំពោះឯងមិញយាយសួរនាងថាព្រមរៀបការជាមួយឯងទេនាងបន្តិចក៏មិនស្ទាក់ស្ទើរនាងខ្លាចថាឯងមិនដណ្ដឹងនាងល្អដាក់ឯងយ៉ាងនេះឯងមិនរំភើបចិត្តទេខ្ញុំរំភើបចិត្តខ្លាំងណាស់ខ្ញុំក៏ស្រឡាញ់នាងខ្លាំងដែរប៉ុន្តែហើយយ៉ាគ្មានប៉ុន្តែស្អីទេល្អដាក់គេបន្តិចរៀបការបង្កើតកូនធ្វើការសម្រេចចិត្តធ្វើជាមនុស្សល្អលឿនពេកហើយឯងឲ្យយាយបានស្ងប់ចិត្តបន្តិចទៅណាអ្នកទាំងពីរនិយាយគ្នារឿងអីសប្បាយចិត្តម្ល៉េះយាយមិនអីទេយាយឲ្យគេជូនឯងត្រឡប់ទៅវិញនាងរួចហើយនៅទៅបានហើយការពិតទៅរៀបការក៏ល្អដែរថ្ងៃក្រោយពួកយើងអាចទៅមកធ្វើការជាមួយគ្នាបានជួបមុខគ្នារាល់ថ្ងៃខ្ញុំក៏មិនបាច់នៅផ្ទះម្នាក់ឯងរងចាំទទួលទូរស័ព្ទលោកនឿយហត់បែបហ្នឹងទេពួកយើងអាចយកយាយមីមកនៅជាមួយគ្នាបានតែមុនសញ្ញេត្រូវទៅកាណាដាជួបប៉ាម៉ាក់ខ្ញុំសិនយ៉ាងម៉េចហ្នឹងតើថ្ងៃមុនពួកយើងពិតជាត្រូវរៀបការជាមួយគ្នាមែនបងគិតថាបងមានរឿងត្រូវប្រាប់អូនបងមិនមែនចង់ប្រាប់ខ្ញុំថាបងមានប្រពន្ធហើយទេដែរអត់ទេប៉ុន្តែមានរឿងមួយពិបាកទទួលយកជាងមានប្រពន្ធហើយទៀតគ្មានប្រពន្ធទៅបានហើយរឿងផ្សេងទៀតគ្មានបញ្ហាទេការពិនបងមិនមែនជាអ្នកថតរូបទេបងគឺជាចៅម្នាក់កំប្លែងមែនបងមិនចង់រៀបការក៏មិនបាច់យកលេសបែបហ្នឹងដែរអ៊ីហុងថៃហ្វឹងហុងថៃទូអានសៀនទាំងអស់សិតតបងជាអ្នកលួចព័ត៌មានលើកមុននិយាយថាចោលចូលលួចភូមិគ្រឹះគឺជាបងកុំយករឿងបែបនេះមកលេងសើចពេលខ្ញុំជួបបងលើកដំបូងបងជីពេលនោះបងកំពុងតែសើពីស្ថានភាពឃ្លាំមើលភូមិគ្រឹះនោះអ្នកថតរូបគឺខ្លាយទេតែត្រូវអូនតាក់ទាញបានគឺជាការពិតអញ្ចឹងនៅមានអីទៀតដែលខ្លាយ
លុនថៃលីនគឺខ្លាញ់ខ្លាយតែហ្វូឡុងទើបជាឈ្មោះពិតរបស់បងមុខរបរគឺលួចប្លន់បើអូនមិនជឿអាចសួរយាយបងបាន ហេតុអីបងប្រាប់ខ្ញុំបងអាចរើសមិននិយាយបានតែ ព្រោះបងពិតជាស្រឡាញ់អូនពិតមែនបងយកចិត្តទុកដាក់ចំពោះអូនពិតមែនបើថ្ងៃមុខពួកយើងរៀបការពិតមែនបងមិនចង់ខកអូនទៀតទេ ខ្ញុំត្រូវការស្ងប់ចិត្តបន្តិច អាហ្វា អរុនសួស្ដីនៅនាងហាន យេលោកជាងថ្ងៃនេះខ្ញុំអត់បានបាញ់ទឹកអប់ទេបែបហ្នឹងក៏លោកចំណាំបាន សម្រាប់ជាងភ្ញៀវដើរនៅទីនេះខ្ញុំដឹងទាំងអស់កំដរខ្ញុំផឹកកាហ្វេមួយកែវទុកជាការសរសើរបានទី បានកាហ្វេអ៊ីតាលីនៅទីនេះឆុងឆ្ងាញ់ណាស់ញ៉ាំកាហ្វេអ៊ីតាលីមួយកែវចុះ កន្លែងណាមានរឿងអីជន44បន្ទប់នៅនឹងហានផ្ដោតដំណឹងឲ្យនៅនឹងឥឡូវនេះផ្ដោតដំណឹងទៅក្រុមពលរដ្ឋអគ្គិភ័យមុនមិនបាច់ទេនៅនឹងហានកំពុងតែជជែកជាមួយលោកជាងកុំធ្វើគេភ្ញាក់ផ្អើលអាហ្វីទៅយកបំពង់ពលរដ្ឋអគ្គិភ័យមកអូត្រង់នេះអាហ្វីបើបងអួយអស់ទៅ បើកបង្ងួយទៀតខ្ញុំនៅពិនិត្យកន្លែងនេះឯងទៅផ្ដល់ដំណឹងឲ្យអ្នកផ្សេងទៅបើហាន់ឈិនឡើងមកត្រូវប្រាប់ខ្ញុំណាដឹងហើយអាហ្វីពេលនេះហាន់ឈិននឹងលោកចាំងនៅបន្ទប់កាហ្វេទៀតទេណែជួយពន្យាពេលឲ្យខ្ញុំហេតុអីកុំសួរហេតុអីឆ្លើយមកថាបានឬក៏មិនបាន ទីបំផុតរកឲ្យឃើញហើយខ្លាញ់ខ្លាយ ចឹងស៊ីហួយចោលប្លន់ភូមិគ្រឹះ
ប៉ូលីសហុងកុងប្រទេសថៃហ្វីលីពីនតៃវ៉ាន់សិតតែធ្វើអីមិនបានមិនចម្លែកទេដែលតារាអូរ៉ូរ៉ាធ្លាក់ក្នុងដៃស្រួលពេលនេះវានៅក្នុងដៃខ្ញុំហើយនិយាយទៅគួរអរគុណឯងគេប្រើពេលយូរប្រមាណ 9 នាទី 50 វិ អូប្រើពេល10នាទីចូលមកមិនអន់ទេដែលជាចោលប្លន់ធំ តែលើក្រោយឈប់ល្ងងបែបនឹងទៀតព្រោះអ្នកដែលល្ងងជាងជ្រូកឲ្យមកពាំងជំនួសលោកហ្វាន់ហ្វៃម្នាក់នោះត្រូវពួកខ្ញុំឃុំហើយ រកកន្លែងលាក់ត្បូងគុជបានលឿនបែបនេះមិនធម្មតាទេ បន្ទប់សម្ងាត់របស់សារមន្ទីរទាំងប្រមាណមានប្រព័ន្ធខ្យល់ចេញចូលរក្សាសម្ងួតដ៏ខ្លាំងមួយឲ្យតែយកចិត្តទុកដាក់ស្ដាប់មិនពិបាកទេ ឯងមិនយល់ថាចម្លែកទេហ៎មិនក៏ចៃដនពេលខ្ញុំនឹងហាន់ឈិនផឹកកាហ្វេលើងឆែបន្ទប់នាងនឹងទូខោអាវនាងចៃដនអីបានជាអត់បិទទ្វារសៀវភៅក្នុងបន្ទប់សៀវភៅខ្ញុំក៏លេចចេញមកបន្តិច ជុំនិយាយទៅលោកប្រើគំនិតបានមេដើម្បីឲ្យខ្ញុំចូលអន្ទាក់ចង់យ៉ាងម៉េច ខ្ញុំចង់មើលឯងខ្លាំងប៉ុណ្ណាថ្ងៃនេះគ្រាន់តែសាកពិតជាមិនធ្វើឲ្យខ្ញុំអស់សង្ឃឹមឯងមកអ៊ីមីងស៊ីនគឺដើម្បីសងសឹកយកតារាអូរ៉ូរ៉ាទៅវិញ មកលោកខូចបែបនេះអាចធ្វើឲ្យស្អាតបានបច្ចេកទេសការសម្រស់ល្អណាស់ អញ្ចឹងពេលនេះលោកគួរតែសាកខ្ញុំចប់ហើយខ្ញុំហ៊ានទាថាលោកមិនហ៊ានសម្លាប់ខ្ញុំទេ សម្រាប់ឯងពេលណាក៏បានតែក្នុងពេលនេះខ្ញុំមិនសម្លាប់ទេសម្រាប់មនុស្សគ្មានប្រយោជន៍ឡើយរស់ស៊ីដោះដូរមានប្រយោជន៍ទើបជារឿងសំខាន់ខ្ញុំចង់ឲ្យឯងជួយទៅលួចគំនូហូជេងយ៉ាវមកផ្ទាំងឲ្យខ្ញុំហានឈិនចាំទទួលឯងជោគជ័យឲ្យតារាអូរ៉ូរ៉ាឯងវិញ លោកនេះជិះទាំងអស់នេះ គិតថាខ្ញុំជឿលោកលោកឲ្យហាន់ឈិនទៅលួចត្បូងពីខ្ញុំធ្វើឲ្យខ្ញុំបាត់មុខមាត់ខ្ញុំចាំដល់ជាតិក្រោយ ខ្ញុំដឹងថាឯងគុំគួនខ្លាំងណាស់ហានឈិនឈរពាំងមុខខ្ញុំ ហាន់ឈិនបំផ្លាញសម្រស់ឯងមិនសប្បាយចិត្តពេលនេះមុខរបស់នាងមានស្នាមជារៀងរហូតស្មើភាពគ្នាហើយលែងជំពាក់គ្នាទៀតហាន់ឈិននាងយល់យ៉ាងម៉េច មិនអីទេ ចូលឯង គិតមើលសិន ល្អចាំចម្លើយពីឯង ប្រហែលថ្ងៃហើយនៅតែរកលោកប្រធានប៉ះមិនឃើញទៀតមិនដឹងថាគាត់ទៅហ្វីលីពីនឬអត់ទេអញថាទៅគាត់អាចមានរឿងអ្វីដែរទេ ហើយណាំងក៏ប៉ាឯងធ្វើជាអ្នកស៊ើបក្តីច្រើនឆ្នាំដែរមិនអាចមានរឿងកើតឡើងងាយៗទេបើមានរឿងពិតមែនក៏ខាងប៉ូលីសរកឯងដែរ ក៏ត្រូវដែរអេអញកាត់អីហ្នឹងប្រហែលថ្ងៃនេះមើលទៅមិនសូវរីករាយសោះមិនសប្បាយចិត្តមែនទេ គ្មានទេធ្វើការដល់យប់ប្រហែលយប់រៀងហត់បន្តិចអត់ត្រូវហើយថ្ងៃឯងចូលពេទ្យគឺសិស្សសិធូនាំឯងមករូបរាងរបស់គេដូចជាភ័យខ្លាំងណាស់ ខ្ញុំដឹងនៅក្នុងឡានសង្គ្រោះបន្ទាន់ខ្ញុំក៏បានឃើញដែរ ខ្ញុំពិតជាមិនយល់មែនគេខ្វល់ពីឯងខ្លាំងណាស់ហេតុអីច្រើនថ្ងៃមកនេះមិនមកមើលឯង ខ្ញុំមិនដឹងទេខ្ញុំបានផ្ញើសារឲ្យគាត់ដឹងថាថ្ងៃនេះខ្ញុំចេញពីពេទ្យហើយតែខ្ញុំមិនដឹងថាគាត់មកឬអត់ទេ រឿងមโนសញ្ចេតនាពិតជាស្មុគស្មាញខ្លាំងណាស់ ចាំអស់1ម៉ោងហើយនៅមិនឃើញគេទេ តែយើងគាត់មិនមកទេខ្ញុំដឹងថាគាត់គិតអីហើយ គិតអីគេអាចេនចាំខ្ញុំជួយឯង តាំងពីពេទ្យមកដល់ផ្ទះឯងមើលទូរស័ព្ទហៅស3ដងហើយឯងកុំចង់បដិសេធឯងក៏ហៅខ្ញុំមិនបាននោះទេតែមានរឿងអីពួកយើងជាមិត្តល្អនឹងគ្នាមិនអាចនិយាយប្រាប់បានទេមែនទេ អត់ទេខ្ញុំដឹងថាធើរីមានរឿងមួយលាក់បាំងនឹងខ្ញុំយូរហើយតែប្រហែលថ្ងៃមុនគេសារភាពប្រាប់ខ្ញុំ តែជារឿងអីទៅ ហើយសរុបទៅចិត្តខ្ញុំរញ៉េរញ៉ៃណាស់មិនដឹងថាខ្ញុំអាចទទួលយកបានដែរឬក៏អត់ទេដូច្នេះខ្ញុំមិនបានជួបគាត់ប្រហែលថ្ងៃហើយ ដូច្នេះឯងក៏
នឹកគេខ្លាំងមែនទេ ខ្ញុំនឹកគេខ្លាំងណាស់ខ្ញុំមិនបានជួបគេប្រហែលថ្ងៃនេះខ្ញុំគិតថាខ្លួនឯងដូចជាខ្វះអ្វីមួយយ៉ាងចឹង យ៉ាងម៉េចហើយ គ្មានអីទេលោកប៉ាផ្ញើសារឲ្យខ្ញុំនៅផ្ទះបាយមានចម្អិនអាហារឆ្ងាញ់ឲ្យឯងចូលទៅញ៉ាំទៅ អាហ្វាដើម្បីបញ្ជាក់ថាបងមិនខកអូនបងបានយករបស់ដែលបងលួចបានពីភូមិគ្រឹះដែលធ្លាប់លួចទាំងប្រមាណថតផ្ញើឲ្យអូនបងសន្យានឹងអូនបងឈប់ធ្វើជាចោលទៀតហើយនៅមានខ្សែកមួយខ្សែនេះទៀតការពិតបងលួចដើម្បីមនុស្សជាទីស្រឡាញ់របស់បងបានយកវាផ្ញើទៅឲ្យម្ចាស់ដើមវិញហើយបើអូនឃើញបងធ្វើខុសទៀតអូនយករូបថតទាំងអស់នេះទៅឲ្យប៉ូលីសទៅអាចយកវាធ្វើជាភស្តុតាងហើយចាប់បងដាក់គុកបាន ទុកឲ្យខ្ញុំវិញ សុខសប្បាយទេខ្សែកមួយខ្សែនេះត្បិតតែមានតម្លៃត្រឹមតែ 2300 តែប្រហែលថ្ងៃនេះបងប្រឹងដឹកជញ្ជូនអីវ៉ាន់និងលាងចានរកបានមកព្រោះបងចង់បញ្ជាក់ឲ្យអូនឃើញថាដើម្បីអូនបងនឹងធ្វើជាមនុស្សត្រឹមត្រូវម្នាក់បងនឹងប្រើសមត្ថភាពរបស់បងធ្វើឲ្យអូនមានសុភមង្គល បងសុំទោសអូនជឿបងម្ដងទៅផ្ដល់ឱកាសឲ្យបងម្ដងទៅបងមិនដឹងថាហេតុអីប្រហែលថ្ងៃនេះមិនបានជួបអូនបងមានអារម្មណ៍ថាដូចជាខ្វះអ្វីម្យ៉ាងអរគុណដែលអូនជឿបង ឈប់សិនបងនិយាយប្រហែលម៉ាត់ចង់ឲ្យអូនជឿបងអូនមិនដឹងថាបងគ្រាន់តែលួងអូននោះប៉ុន្តែ តាំងពីដាស់មកស្នេហាគ្មានការធានាទេមានរឿងជាច្រើនដែលនិយាយថាប្រែគឺប្រែបើពិតជាស្រឡាញ់គ្នាមែនត្រូវតែមានភាពក្លាហានអូនពិតជាស្រឡាញ់បងមែនមិនខ្វល់ថាថ្ងៃក្រោយមានរឿងអ្វីកើតឡើងទេអូនត្រូវមានភាពក្លាហានទៅប្រឈមមុខ ត្រូវហើយស្នេហាត្រូវមានភាពក្លាហាន អាសិន នឹងគ្រូនឹងសិនស្នាបែបនេះគាត់មិនប្រាប់នឹងថាគាត់ឈប់ហើយទេ ហេ នឹងមានរបស់ជួយឲ្យគាត់យកទៅនៅផ្ទះទៅ សុំទៅផងរំខានលោកហើយ ឯងចាំមកចាំពេលល្អណាស់លាងដៃទៅជួយខ្ចប់គៀវម៉ា មកឯងចូលចិត្តបង្ខំគេឲ្យខ្ចប់គៀវណាស់ប៉ានឹងអាសុនតែត្រូវគេបង្ខំ បង្ខំស្អីកូនប្រុសចូលចិត្តញ៉ាំគៀវណាអេគេមានទូរស័ព្ទប្រាប់ថាចិត្តមកដល់ដែរទេ គេថាប្រហែលជា15នាទីទៀតទើបមកវិញ ប៉ាម៉ាក់ខ្ញុំទៅផ្សារទិញអីវ៉ាន់បន្តិច អេឆាប់មកវិញណា ដឹងហើយ ពិតជាស្មានមកដល់ថានឹងចាំគាត់មែនមិនចាំបាច់ចាំទេគាត់ទៅតែបានបាត់ហើយថ្ងៃច័ន្ទក្រោយទើបមកដល់ អរគុណខ្ញុំទៅសិនហើយ អ
នឹងមកចាំបងប្រាប់ថាមិនតែតងគ្នាគ្មានអ្នកជឿទេ យ៉ងគៀវនេះស្នូច្រើនណាស់អ្នកណាខ្ចប់ គាត់ថាជារបស់ស៊ុនហើយគាត់ថាទៅបោះតង់ប្រហែលថ្ងៃនេះគ្មានអីញ៉ាំអញ្ចឹងបានជាគៀវមួយស្នូសិតតែសាច់របស់បងក៏ដូចគ្នា ជីងវិន លេខទូរស័ព្ទដែលលោកអ្នកកំពុងហៅមិនអាចតាក់ទងបានទេសូមចុចផ្ញើសារជាសំឡេង នាងមកហើយ មែនហើយពេលនេះខ្ញុំចាំយកវ៉ាលីននៅពលានយន្តហោះលោកមកទទួលខ្ញុំបានទេ អូខ្ញុំទៅឡើយហើយ45នាទីទៀតទៅដល់ចាំជួបគ្នាជីងវិនមកវិញហើយខ្ញុំទៅយកនាង ខ្ញុំចាំបានធ្លាប់ប្រាប់លោកបានរនលើកពេលខ្ញុំចង់យំគឺសម្លឹកមើលទៅលើមេឃ45ដឺក្រេទឹកភ្នែកនឹងមិនស្រក់ទេ តើមានរឿងអីកើតឡើង ការពិតពួកគេរៀបការ3ឆ្នាំហើយខ្ញុំជាជនទី3រហូតមកយប់មិញប្រពន្ធគេទូរស័ព្ទមកខ្ញុំតើខ្ញុំដឹងថាគេក៏ហៅខ្ញុំមករហូតខ្ញុំល្ងងមែនស្មានថាគេជាបរិសុទ្ធល្អម្នាក់ស្មានថាគេជាគ្រូពេទ្យមិនយកមនោសញ្ចេតនាមកបោកប្រាស់ហេតុអីមួយជីវិតខ្ញុំបរាជ័យបែបហ្នឹងហេតុអីបរិសុទ្ធដែលខ្ញុំរកសុទ្ធតែមិនល្អជាមួយខ្ញុំហេតុអីខ្ញុំរកមិនបានបរិសុទ្ធល្អដូចលោកបែបនេះ 誰活在光輝過去？誰留下一些證據？誰在歷史中的記錄裏，將所有黑白而肆意摘取？是非的演變過程，故事發掘下去，可有一個理由作序？是放下是躊躇，有沒有真理絕對？可能一世奮力去追。